សួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះនាំមកជូននៅវីដេអូថ្មីមួយទៀតហើយចាថ្ងៃនេះមកនិយាយពីកូនពៅខ្ញុំចានិយាយទៅថ្ងៃនេះមកស្វាគមន៍សមាជិកថ្មីរបស់កូនពៅខ្ញុំចឹងណាបងប្អូនចាសមាជិកថ្មីរបស់កូនពៅខ្ញុំអត់មានអីទេគឺម៉ូតូអាគុយនឹងឯងបងប្អូនចាឥឡូវបងប្អូនអើយនិយាយទៅរវល់នោះរវល់ហ្មងកូនពៅខ្ញុំចាអត់ដេកអត់ពូនអីទេស្មាននេះហើយបងប្អូនចានិយាយទៅយប់មិញខ្ញុំថតគាត់ដល់បងប្អូនចាអត់មានងុយដេកអត់មានអីសោះហ្មងបងប្អូនអើយបានសមាជិកថ្មីគឺថាលេងរហូតតាំងពីព្រឹករហូតដល់យប់ហ្មងបងប្អូនចាមើលតកង់ឡានទៅដឹងឲ្យបងប្អូនចាសិតតដីចានិយាយទៅសិតតដីមិនក៏ដោយគឺថាគាត់ចង់លេងទាំងយប់យកចូលផ្ទះទេបងប្អូនជួយគិតមើលបងប្អូននិយាយទៅចាកូនពៅខ្ញុំនេះគឺថាឲ្យតែបានរបស់ថ្មីគឺថាអញ្ជើបអញ្ជួននឹងរបស់ថ្មីនឹងហ្មងបងប្អូនចានិយាយទៅរបស់ថ្មីគាត់គឺគាត់លេងយ៉ាងតិចអឺក៏ពីរបីថ្ងៃដែរបងប្អូនចាបានណាយទៅលេងរបស់ផ្សេងទៀតចឹងណាបងប្អូនចាបើអញ្ចឹងទេបើកភ្នែកឡើងអីហ្នឹងគឺមករតែម៉ូតូអគុយនឹងគត់បងប្អូនអើយចាហើយគេប្រុងឲ្យអ៊ីនអនគេចុចកែចុចកុងតាក់បិទបើកបិទបើកនឹងបងប្អូនអើយចាហើយអូសូមបញ្ជាក់តិចបងប្អូនសមាជិកថ្មីហ្នឹងមិនមែនទិញទេណាបងប្អូនចាគឺនាងខ្ញុំទិញខោទឹកនោមកដល់ពេលឲ្យគេមាន promotion ថែមអឺយើងយកដល់កញ្ចប់គេអញ្ចឹងណាបងប្អូនពេលអញ្ចឹងគេបានថែមម៉ូតូអាគុយនឹងឲ្យអញ្ចឹងណាបងប្អូនចាមិនមែនយើងទៅអ្នកធូធាអីទិញរបស់ឲ្យកូនចឹងចឹងអីទេចាអើយនិយាយទៅបងប្អូនហើយចាប៉ុន្តែបងប្អូនឃើញចឹងមែនណាបងប្អូនចាប៉ុន្តែរបៀបថាកូនឡានគេអាទូចទូចរបៀបឡានជោគដីឡានអីយើងទិញមួយ10000 10000ជាងអីហ្នឹងបងប្អូនចាមិនណាយទេណាបងប្អូនចាទោះមានសមាជិកថ្មីក៏ដោយគឺនៅតែលេងអាឡានជីកដីទងទូចទូចហ្នឹងបងប្អូនចាមួយថ្ងៃមួយថ្ងៃគឺថាវល់វល់តែនឹងដីនឹងឯងចាអត់ដឹងថាកូនបងបងណាខ្លះដូចកូនខ្ញុំទេចានិយាយពីថាបងប្អូនអើយនិយាយទៅអាយុគាត់តំតាមួយខួប9ខែបងប្អូននៅខ្វះ4ថ្ងៃទៀតមិនបានមួយខួប9ខែអញ្ចឹងណាប៉ុន្តែបងប្អូនអើយលពឹសឲ្យខ្មុលជាគ្នាហ្មងនិយាយទៅបងប្អូនចាមិនប្រឹងទេចាខូចក៏ខូចចាចេះក៏ចេះចាយោទៅសើកូននេះដែរចាមិនមែនទេបងប្អូនតែកាពិតចឹងមែនបងប្អូនចាបើថាត្រូវងាក់ងាក់ភ្លាមបងប្អូនចាអូបើថាត្រូវរៀលដីអីរៀលភ្លាមហ្នឹងបងប្អូនចាចាប់ជាប់ជាប់មិនដឹងទេគឺថាប៉ិនងាក់សាហាវចាហើយមកគេធ្វើមកបងប្អូនចាឃើញកាមេរ៉ាហ្នឹងថាគាត់សម្លឹងកាមេរ៉ាបងប្អូនចាពីមុនអត់ទេឃើញកាមេរ៉ាគឺដឹងតែពីយំចាអត់ចូលចិត្តទេចាកូនខ្ញុំគឺអត់ចូលចិត្តកាមេរ៉ាហ្មងនិយាយទៅចាតោះហើយវីដេអូនេះគឺអត់មានអីច្រើនទេបងប្អូនចាថ្ងៃនេះគាត់តាមមកបង្ហាញវីដេអូកូនតិចតួចចឹងណាបងប្អូនហើយក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាចាដែលខំតាមដាននាងខ្ញុំចាមិនថាវីដេអូហ្នឹងមិនថាវីដេអូមុនមុនចាអរគុណខ្លាំងមែនតើចាហើយក៏សូមជួយ Subscribe Channel របស់នាងខ្ញុំមួយផងចុចរូបកណ្ដឹងបងប្អូនចាដើម្បីផ្ដល់ជាកម្លាំងចិត្តដល់នាងខ្ញុំក៏ដូចជាការ Follow Page ចាក៏ដូចជាការ Comment និង Share ផ្សេងៗផងដែរដើម្បីឲ្យនាងខ្ញុំមានកម្លាំងក្នុងការផលិតវីដេអូថ្មីៗជូនបងប្អូនទស្សនាទាំងអស់គ្នាចាបន្តិចទៀតនេះកូនខ្ញុំនឹងជិះម៉ូតូឲ្យបងប្អូនទស្សនាអស់គ្នាអញ្ចឹងណាចាតែគាត់អត់ទាន់ចេះកាច់ចកោតមែនតែនទេបងប្អូនចាប៉ុន្តែគាត់អាចគាត់ចេះជួនចេះអីចឹងណាកាច់តិចតួចចឹងប៉ុន្តែគាត់ថាបាត់ខ្លាំងពេលត្រូវត្រូវបាត់អីភ្លាមភ្លាមចឹងគឺគាត់អត់ទាន់ស្ទាត់ទេបងប្អូនចាដោយសារយើងតំបានម៉ូតូអាគុយនឹងដែរចឹងណាពេលចឹងគាត់អត់ទាន់ស្ទាត់មែនតែនទេចាតោះឥឡូវយើងទៅមើលទស្សនារបស់គ្នាថាគាត់ជិះបែបណាដែរចឹងណាតោះបងប្អូនឥឡូវគាត់ប្រងឡើងហើយបងប្អូនចាអូចាជួនមកហើយឈប់ឈប់កូនបុកម៉ាក់ចានិយាយទៅបងប្អូនអើយមួយយ៉ាងដែរមានក៏ទៅបើសិនជាយើងមានរបស់ឲ្យកូនលេងច្រើនក៏មួយយ៉ាងដែរអញ្ចឹងគឺយើងឃើញគាត់សប្បាយចិត្តយើងក៏សប្បាយចិត្តដែរខ្ញុំជឿជាក់ថាឪពុកម្ដាយគ្រប់រូបគឺបែបហ្នឹងបងប្អូនឃើញកូនសប្បាយចិត្តឃើញកូនសុខភាពល្អចាឃើញកូនឆ្លាតកូនអីហ្នឹងគឺសប្បាយចិត្តខ្ញុំគិតថាសប្បាយចិត្តទាំងអស់គ្នាហ្នឹងចាមិនខុសគ្នាទេទឹកចិត្តឪពុកម្ដាយបងប្អូនចាគ្មានអ្វីសំខាន់ជាងសេចក្តីសុខកូនទេចាឥឡូវតោះមកឥឡូវគាត់បើកទៅក្រោយទៀតហើយបងប្អូនអើយចា OK bye bye.